半醒，我方知這樣寒冷。何謂愛？無非凄風苦雨間，流着血，紅着眼，就算多轉幾個彎，明日縱酒醒宿醉未散。尋常一對到頭來毫無樂趣，然而呼喊痛哭拉扯可是對，為何燒到猛火裏我都不介意伴隨，話我知這生醒了又再醉，問蒼天有幾多快活兒女。ដោយដែលព្រះស្នំអានមានសវណ្ណអញ្ចឹងជីវិតក្នុងវាំងម្នាក់ខុសគ្នាដូច្នេះស្នំអានស័ក្តិសមនឹងនៅក្នុងគ្រាស្នែងឲ្យគេសែងទៅយ៉ាងសុខស្រួលហើយតើព្រះស្នំមានអ្វីបន្ថែមទៀតដែរទេអរកិច្ចការអញហើយទូលបង្គំថ្វាយបង្គំលាមិនរំខានព្រះស្នំសម្រាប់ទៀតទេនាងមិនអីទេព្រះមហេសីមានភ្នែកត្រជាក់ច្រើនបើធ្វើបែបនេះពួកគេដឹងគិតយ៉ាងម៉េចទៅខ្ញុំមិនសិតខ្វល់ថាគេគិតយ៉ាងម៉េចដែរខ្ញុំអន់ឈានចំពោះពួកគេជាមនុស្សចិត្តមហិច្ឆតាធ្វើបានគ្រប់យ៉ាងដើម្បីឋានៈព្រោះនាងមានផលវិបាកចាំបាច់ខ្វល់ពីអ្នកផ្សេងធ្វើអីផលវិបាកបែបនេះមកដល់ពេលនេះទើបខ្ញុំបានដឹងការពិតខ្ញុំជាមនុស្សដូច្នេះទោះអ៊ីងអាក្រក់ប៉ុណ្ណានៅមានទឹកចិត្តជាងខ្ញុំសូម្បីតែឈិនដែលពូកែគុំគួនខ្ញុំអាក្រក់ជាងគេទៀតគ្រប់គ្នាមើលខ្ញុំមិនខុសបងហ្វុងក៏មើលខ្ញុំមិនខុសព្រោះការពិតខ្ញុំជាមនុស្សដូច្នេះអ្វីដែលនាងធ្វើវាលើសលប់ពេកហើយបើនាងគិតថាវាន័យហត់ពេកនាងឈប់គិតទៀតទៅឈប់គិតខ្ញុំក៏ចង់ធ្វើតែខ្ញុំអាចធ្វើអ្វីបានខ្ញុំត្រូវការអ្វីទៀតគិតថាព្រះនេតព្រះស្នំបានធូរច្រើនហើយសម្រាប់2-3ថ្ងៃទៀតនឹងបានជាសះស្បើយតែអំឡុងពេលសម្រាប់ព្រះស្នំគួរតែចេញទៅដើរលេងពេលព្រឹកខ្លះដើម្បីឲ្យព្រះនេតស៊ំតែពេលថ្ងៃមិនគួរចេញទៅណាច្រើនកន្លែងលោកម្ចាស់សុនបានន័យថាមិនឲ្យយើងចេញទៅកវ៉ែលមែនទេព្រះមហេសីប្រហែលស្មានដឹងថាយើងធ្លាប់ទៅដំណាក់ព្រះនាងបើមានផតាំងអាចនាំរឿងនេះទៅទូលព្រះអង្គបានមិនបាច់ប្រើមាត់របស់លោកមកប្រាប់យើងទេ
ការពិតទូលបង្គំត្រឹមតែជាពេទ្យព្យាបាលជំងឺតែប៉ុណ្ណោះព្រះអង្គនិងស្នំនៅក្នុងវាំងសុទ្ធតែជាម្ចាស់របស់ទូលបង្គំគ្មានការបែងចែកគេយើងទេក្រាបទូលអាការៈបឈួនរបស់ព្រះស្នំទូលបង្គំក្រាបទូលព្រះស្នំនិងព្រះអង្គគ្រប់គ្រាន់ហើយក្រាបទូល ពេលនេះដំណាក់យ៉ុងសូគឺស្ងាត់ណាស់លោកម្ចាស់សុនដូចជាមិនបាញ់ប្រយ័ត្នប្រយែងពាក្យសម្ដីទេ ក្រាបទូលព្រះស្នំព្រោះព្រះស្នំលែងដូចពីមុនទៀតហើយដូច្នេះទូលបង្គំមិនចាំបាច់ត្រូវប្រុងប្រយ័ត្នទេក្រាបទូលគ្រប់ម៉ាត់សុទ្ធតែចេញមកពីចិត្តទូលបង្គំទាំងអស់ លោកហ៊ាននិយាយការពិននៅនឹងមុខយើងហើយ គួរតែនិយាយថាបើលោកម្ចាស់ហ្វុងស្មោះត្រង់នឹងព្រះស្នំជឿជាក់លើព្រះតីព្រះស្នំទូលបង្គំត្រូវប្រយ័ត្នប្រយែងធ្វើអីទៀតទៅក្រាបទូលបង្គំទូលលា តង់មើយ ព្រះមេម្ចាស់ អ្នកណាយកអង្គមករយនៅទីនេះ ជាគំនិតរបស់លោកម្ចាស់ហ្វុងព្រះមេម្ចាស់ លោកម្ចាស់ហ្វុង ថ្ងៃនេះព្រះស្នំមិនបានយាងទៅណាទើបមិនបានអង្កេតមើលលោកម្ចាស់ហ្វុងខ្លាចថាព្រះស្នំមើលមិនឃើញមិនដឹងថាត្រង់ណាមានទ្វារទើបប្រាប់ឲ្យខ្ញុំម្ចាស់រយអង្គមាត់ទ្វារខាងក្នុងនិងខាងក្រៅពេលព្រះស្នំយាងដើរនឹងឮសំឡេងហើយនឹងចេះប្រយ័ត្នណាព្រះមេម្ចាស់ ហើយកណ្ដឹងដែលចង់ជប់ចង្ក្រានក៏ជាគំនិតលោកម្ចាស់ហ្វុងដែរមែនទេ ព្រះមេម្ចាស់ទាំងអស់នេះលោកម្ចាស់ហ្វុងចាត់ចែងដោយភាពម៉ត់ចត់ទើបពួកយើងដឹងថាគួរការពារថ្វាយព្រះស្នំដូចម្ដេចណាព្រះមេម្ចាស់ សូមទូលព្រះស្នំលោកម្ចាស់ហ្វុងមកព្រះមេម្ចាស់ ខ្ញុំម្ចាស់សំតែស្លាប់លោកម្ចាស់ហ្វុងប្រាប់ថាព្រឹកនេះចង់នាំព្រះស្នំទៅមើលព្រះនាងតូចខ្ញុំម្ចាស់ភ្លេចក្រាបទូលសូមព្រះរាជទានទោសផងមេម្ចាស់ ណាស់ចុះទៅត្រៀមស្រោមដៃនិងអាវឃ្លុំឲ្យយើង ព្រះមេម្ចាស់ មានអារម្មណ៍ថាអាកាសធាតុថ្ងៃនេះកក់ក្ដៅជាងថ្ងៃមុន សល់មកកម្មទៀតក្រាបទូល មេឃក៏ស្រឡះជាងថ្ងៃមុនដែរ តាមពិតអារម្មណ៍មនុស្សយើងល្អឬមិនល្អវាមានផលប៉ះពាល់ដល់ផ្លូវចិត្តដូចជាព្រះស្នំព្រះនេតមិនទាន់ជាសះស្បើយតែមានអារម្មណ៍ដឹងថាផ្ទៃមេឃអាកាសធាតុស្រឡះដោយប្រាចិន លើកឲ្យស្រួលណាតាមពិតទៅរបស់នៅថ្មីមិនគួរបដូរទេព្រោះអីយើងនៅឡើងស៊ាំទៅហើយ ព្រោះតែទីនេះមិនដែលផ្លាស់ប្ដូរតែបងឈើមិនចេះជារឿងនេះទុកឲ្យខ្ញុំចាត់ចែងឲ្យចាស់ នាងព្យាយាមធ្វើខ្លួនឲ្យរវល់ដើម្បីបំភ្លេចរឿងមិនសប្បាយចិត្តប្អូនស្រីកុំគិតទៀន បៃឡានឲ្យគេស្រោមតិចទៅយើងមិនចង់បងស្រីឆោះហាខ្យល់ព្រះមេម្ចាស់ អើឈុន ស្នំ អើឈុនជួយផង ព្រះស្នំជួយព្រះស្នំផងប្រយ័ត្នផង ហើយមនុស្សយើងមានបុណ្យវាសនាបងបានតែងតាំងជាព្រះស្នំមិនបានប្រមាណផងព្រះអង្គក៏សពព្រះតីពេលនេះខ្លាចជាស្នំឯកពេញមុខហើយ មែនហើយ បើជាអ្នកផ្សេងវិញណាពូកែតែប្រាស់ល្បិចកលខាត់ព្រះអង្គទុកក្បែរខ្លួន នាងសងំនៅក្នុងបន្ទប់មិនព្រមចេញមកទេ ឬនាងគិតថាគេហ៊ានមើលមុខអ្នកណាបានទៀត មែនហើយ ឬគេមិនហ៊ានចេញមក គេមិនហ៊ានមកទេខ្ញុំគិតថា អូ ថ្វាយព្រះពរព្រះស្នំអានស្នំឈិនមានកោមិនគួរប្រើសម្លេងរំខានគេយល់ពីអារម្មណ៍ពួកនាងច្បាស់ពួកនាងចេញទៅសិនទៅថ្វាយបង្គំលាទិញឡាន មេម្ចាស់ យករបស់ទៅទុកក្នុងបន្ទប់ព្រះស្នំសិនទៅ ព្រះមេម្ចាស់ បាទឡូឡាអាចប៉ះពាល់ដល់គាត់ខ្ញុំតែសម្ដីលាក់ពុតខ្ញុំរត់តែមិនចង់ស្ដាប់ខ្ញុំដេញពួកគេ
ព្រោះមិនចង់ឆ្លោះជាមួយនាងមានអ្វីនិយាយតាមត្រង់ទេខ្ញុំចង់ដឹងថានាងចង់តស៊ូជាមួយខ្ញុំទៀតទេរឿងនេះត្រូវសួរដែរអេងក៏មានសភាពយ៉ាងនេះហើយអ្នកនៅសល់មានតែនាងនិងខ្ញុំពេលមុនខ្ញុំធ្លាប់គិតអាក្រក់លើនាងច្បាស់ជាមិនដោះលែងខ្ញុំនោះទេដូច្នេះខ្ញុំចង់ឲ្យនាងដកដៃបើដឹងថាខ្ញុំមិនដោះលែងនាងនៅចាខ្ញុំដកដៃទៀតទេក៏បំណងដែលនាងប្រជែងសង្ឃឹមថាថ្ងៃណាមួយនឹងបានសុំជីវិតឈីកុងពីព្រះអង្គរឿងនេះនាងធ្វើទៀតចុះខ្ញុំមិនរារាំងហើយក៏មិនខ្វល់ដែរដូច្នេះខ្ញុំគិតថាការពិតទៅយើងនៅជាមួយគ្នាបានហើយក៏មិនចង់ឲ្យពួកយើងតស៊ូគ្នាបន្តទៀតពេលនេះនាងចង់ឲ្យខ្ញុំសន្យាជាមួយនាងទៀតអីអត់ទេខ្ញុំចង់ឲ្យនាងដឹងថាចិត្តខ្ញុំគិតយ៉ាងម៉េចខ្ញុំដឹងតែមិនមែនបានន័យថាខ្ញុំជឿបើនាងមានទម្ងន់ជាមួយព្រះអង្គគិតថាខ្ញុំស៊ូនាងបានទេនេះនាងមកចោះចូលមែនទេដើម្បីផ្លូវរស់យើង3នាក់តស៊ូគ្នាមកច្រើនហើយនាងនៅក្នុងវាំងក៏មានគោលបំណងខ្ញុំក៏ដូចគ្នាដែរខ្ញុំចង់ឲ្យនាងជឿថានាងជាមួយអេងមិនមែនសត្រូវខ្ញុំដែលខ្ញុំមកនេះចង់និយាយតែប៉ុណ្្នឹងឯងរក្សាគល់ឲ្យល្អលាហើយនាងបានបង្ហាញចេតនាទៅហើយខ្លាចតែស្នំឈុនមិនជឿនាងនោះទេផ្ទុយទៅវិញគេអាចគិតថានាងបានរៀបចំល្បិចធ្វើឲ្យគេកាន់តែប្រុងប្រយ័ត្នខ្លួនហើយធ្វើបាបនាងវិញបើគេគិតដូច្នេះមែនជួយមិនបាននោះទេរឿងរបស់លោកម្ចាស់ស៊ុនធ្វើឲ្យគ្រប់គ្នាហត់នឿយចិត្តនិយាយទៅថ្ងៃនោះបើគេមិនគិតយករួចខ្លួនសូមឲ្យខ្ញុំរួមដៃជាមួយខ្ញុំក៏មិនរួមដៃជាមួយនឹងអេងវាយបកគេតែថ្ងៃនេះគេមានកូនជាក្រោះហើយមិនបាច់ខ្លាចបាត់បង់តំណែងបើនាងព្រមដកខ្លួននៅពេលនេះក៏មិនខ្លាចដែរហើយគេមិនបានលះបង់ដើម្បីបរោះដែលខ្លួនស្រឡាញ់តែត្រូវមកពោពោះឲ្យបរោះមិនបានស្រឡាញ់ខ្ញុំជឿថាគេច្បាស់ជាហត់នឿយជាងយើងគ្រប់គ្នាវិសេសណាស់ធ្វើបានល្អមែនតើស្មានមិនដល់ថាមិនបានប្រមាណកូនក៏មានទម្ងន់ជាមួយព្រះអង្គច្បាស់ជាស្រឡាញ់កូនជាងគេកូនត្រូវតែខ្លាចជាស្នំឯងដល់ពេលនោះកូនក៏ដូចគ្នានឹងស្នំយូវាសនាល្អរុងរឿងថ្ងៃក្រោយពុកនឹងរស់នៅយ៉ាងសប្បាយមិនបាច់បារម្ភអីទៀតទេហេតុអីមើលទៅកូនដូចជាមិនសប្បាយចិត្តទេអត់ទេខ្ញុំមានអារម្មណ៍ថាណានទ្រង់មិនសូវស្រស់ស្រាយប៉ុណ្ណោះឯងអូអ្នកទម្ងន់តែប៉ុណ្្នឹងឯងបន្តិចទៀតកូននឹងវិលមុខក្អួតចង្អោរផងដែរដឹងទេហ៎កូនត្រូវតែសម្រាកឲ្យបានច្រើនកុំឲ្យគិតច្រើនសម្រាកសិនទៅសម្រាកទៅនេះក៏ជិតចូលឆ្នាំដែរកូនមានផ្ទៃពោះទុកថាជារឿងមហាមង្គលហើយពាក្យថាបុណ្យពិតជាល្អណាស់ជាបុណ្យរបស់កូនហើយស្នាមវោកជាអ្នកឲ្យមកខ្ញុំពួកកូនស្និទ្ធស្នាលគ្នាស្នាមវោកឯកាមិនរវល់នឹងអ្នកណាខ្ញុំនៅជាមួយគាត់មានអារម្មណ៍សប្បាយចិត្តមិនរញ៉េរញ៉ៃទុកថាជាកំពូលមនុស្សឬក៏ទុកថាជាឆ្កែដែលទាល់ច្រកក៏បានអាចនឹងបកខំវិញមនុស្សបែបនេះកុំរវល់នឹងគេល្អជាងថាមិនត្រូវបើផ្សព្វផ្សាយរឿងយើងចេញទៅវាមិនល្អនោះទេទុកធម៌បារម្ភពេកហើយស្នាមវោកមិនចូលចិត្តបង្កភាពរញ៉េរញ៉ៃហើយខ្ញុំក៏ដឹងថាអ្វីគួរនិយាយអ្វីមិនគួរនិយាយបើអញ្ចឹងល្អហើយណែពុកមានការត្រូវធ្វើពុកទៅសិនហើយកូនសម្រាប់ឲ្យបានច្រើនណាថារសាខ្លួនផងយើងមានបញ្ហាមួយ
កន្លងមកគិតមិនចេញដូច្នេះទៅថ្ងៃនេះចង់សុំពាក្យណែនាំពីលោកម្ចាស់សុន ទូលបង្គំនិងទូលតាមត្រង់ក្រាបទូល លោកម្ចាស់ហ្វុងជាមនុស្សដែលស្មោះត្រង់ណាស់ហើយក៏បើកចំហជាមួយយើងគ្រប់យ៉ាងប៉ុន្តែមនុស្សល្អម្នាក់នេះពីមុនធ្លាប់ខុសជាមួយយើងចង់សួរលោកម្ចាស់សុនមនុស្សល្អម្នាក់នេះយើងគួរលើកទោសឲ្យគេឬមិនគួរលើកទោសឲ្យ ទូលបង្គំតបមិនត្រូវទេក្រាបទូល តបមិនត្រូវមិនអីទេពេលខ្លះចម្លើយក៏មិនចាំបាច់ត្រូវប្រើមាត់និយាយដែរគឺពិសោធន៍ដោយទង្វើ ព្រះស្នំត្រូវការឲ្យទូលបង្គំធ្វើអ្វីទៅក្រាបទូល រក្សាជីវិតពនាងតូចយើងដឹងថាលោកជាមនុស្សចំណិតព្រះមហេសីហើយក៏សុខចិត្តធ្វើអ្វីដែលមិនមែនជាខ្លួនឯងប៉ុន្តែលោកព្រមព្យាបាលភ្នែកឲ្យយើងដឹងថាលោកលេបមិនចូលហើយក៏ខ្ជាក់មិនចេញដូច្នេះដែលយើងមកថ្ងៃនេះដើម្បីនិយាយជាមួយលោកឲ្យច្បាស់ អរព្រះគុណដែលទ្រង់យល់បើព្រះស្នំត្រាស់តាមត្រង់ទូលបង្គំក៏មិនហ៊ានលាក់បាំងដែរទូលតាមត្រង់ព្រះនាងនឹងមានបុណ្យវាសនាត្រូវចាំឲ្យព្រះនាងមានព្រះជន្មគ្រប់មួយឆ្នាំសិនទើបអាចសរុបបានក្រាបទូល លោកនិយាយពីអី បាយយ៉ាងកូនប្រុសទូលបង្គំប្រថុយគ្រោះថ្នាក់ជួយព្រះស្នំឆាប់ប្រសូតពីមុនទូលបង្គំមិនដឹងរឿងអ្វីតាមពិតទៅព្រះនាងតូចមិនគ្រប់ខែទើបមានព្រះសុខភាពទន់ខ្សោយអាការៈម្ដងល្អម្ដងអាក្រក់នេះព្រោះតែព្រំលិខិត ផ្ដេសផ្ដាសលោកប្រហើនពេកហើយយើងខំមកអង្វរលោកតែបែរជាបដិសេធយើង ទូលបង្គំមិនហ៊ាននោះទេទូលបង្គំទូលតាមការពិតតែប៉ុណ្ណោះក្រាបទូល ការពិតលោកសុនឈិញហួរពីមុនធ្លាប់ជំពាក់គុណយើងកាលពី3ឆ្នាំមុនមកទល់សប្តាហ៍ថ្ងៃនេះពិតមែនតែយើងគ្មានផតតាំងបញ្ជាក់តែមានរឿងខ្លះលោកដឹងយើងដឹងមហេសីកាន់តែដឹងច្បាស់បំផុតត្រូវហើយថ្ងៃនេះយើងគ្មានអំណាចវាសនាបង្ខំឲ្យលោកធ្វើអីបានទេតែយើងជឿលើខ្សែភ្នែកខ្សែគប់មិត្តរបស់លោកម្ចាស់ហ្វុងទើបមកអង្វរលោកបើលោកមិនចង់ជួយទេលោកក៏និយាយតាមត្រង់មិនចាំបាច់កុហកយើងទេ ទូលបង្គំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពទូលបង្គំឲ្យព្រះនាងមានព្រះជន្មយឺនយូរ វាំងក្រោយពោពេញទៅដោយល្បិចកលដើម្បីតែតំណែងទើបប្រកួតប្រជែងគ្នាយ៉ាងដូចនេះអញ្ចឹងហើយទើបធ្វើឲ្យជីវិតមនុស្សគ្មានគុណតម្លៃមិនថាជាជីវិតអ្នកបម្រើឬជីវិតអ្នកមានឋានៈខ្ពង់ខ្ពស់មានច្រើនដងណាស់ដែលមិនខុសគ្នា ខ្ញុំឮមកថាកាលពី3ឆ្នាំមុនព្រះស្នំមានកតែត្រូវរលូនដែលលោកម្ចាស់និយាយជារឿងពិតមែនទេ ព្រះអង្គមានបុត្រាមិនច្រើនតែអនាគតព្រះបុត្រាអង្គណាបានឡើងសោយរាជពេលនេះគ្មាននរណាម្នាក់អាចទាយដឹងបាននោះទេដូច្នេះអ្នកដែលជាម្ដាយត្បិតតែរៀបអនាគតឲ្យកូនប្រុសហើយក៏ដោយរក្សាអំណាចខ្លួនឯងក៏ដោយយ៉ាងណាក៏មិនព្រមឲ្យមានបុត្រាច្រើនអង្គដែរមិនឲ្យបុត្រាផ្សេងទៀតកើតមកដើម្បីដណ្ដើមរាជជាមួយនឹងកូនខ្លួនឯងនោះទេ លោកម្ចាស់សុនទើបលោកជួយមនុស្សអាក្រក់មែនទេ ថាខ្ញុំជួយមនុស្សអាក្រក់ទុកថាបណៃខ្ញុំពេកហើយ លោកម្ចាស់សុនរឿងរ៉ាវវាយ៉ាងម៉េចឲ្យប្រកប លោកដឹងទេអ្វីហៅថាជាមនុស្សខ្លែងខ្លាយមានចំណេះដឹងខ្ពង់ខ្ពស់តែប្រព្រឹត្តរឿងថោកទាបដូចជាមនុស្សពីលតែអ្នកដែលចង់យករួចខ្លួនមិនមែនថាមនុស្សទាំងអស់នោះល្អជាងពួកមនុស្សពីលថោកទាបនោះទេក៏ព្រោះតែខ្ញុំ
អោបដៃមើលធ្វើមិនដឹងមិនលឺប៉ុន្តែចុងក្រោយធ្វើឲ្យជីវិតមួយត្រូវស្លាប់ហើយបំផ្លាញអនាគតមនុស្សម្នាក់ទៀតផងមនុស្សម្នាក់លោកគិតថាស្នំយូជាមនុស្សខូខើឈួតនឹងអំណាចមែនដែរទេមានហេតុត្រូវតែមានផលបើថ្ងៃនោះកូនមិនស្លាប់យ៉ាងអណោចអធមទេនោះគាត់ក៏មិនប្រយ័ត្នប្រយែងការពារខ្លួនដោយសពថ្ងៃនេះដែរមនុស្សកើតមកដូចជាកណាត់សពេលគាត់ចូលវាំងថ្មីគាត់ដូចជាមនុស្សមិនដឹងក្តីម្នាក់យ៉ាងចឹងគាត់គិតក្នុងផ្លូវវិជ្ជមានមករហូតមកដល់ពេលនេះពុកមិនសួរឯងនឹងស្នំហូមានតំណែងតំណងអីនឹងគ្នាទេហើយសង្ឃឹមថាអ្នកផ្សេងក៏មិនសួរឯងដូចគ្នាប៉ុន្តែឯងចាំទុកដែលឯងបានកាន់តំណែងវិញដោយសារតែព្រះមេត្តារបស់ព្រះអង្គល្អឬអាក្រក់ឯងត្រូវគិតក្នុងចិត្តជានិច្ចថាឋានៈឯងគឺជាពេទ្យមិនចឹងទេពុកសុំទឿនឯងកុំជន់ចូលទ្វារវាំងទៀតឲ្យសោះឯងគិតមើលបានល្អទៅលោកម្ចាស់សុនត្រឡប់មកចាំពេលល្អណាស់ព្រះអង្គមានរាជបញ្ជាឲ្យលោកទៅសំណាក់ឈឿនឈៀនដើម្បីពិនិត្យព្រះគភ៌ថ្វាយព្រះស្នំឈុនផងណាដំណាក់ឈឿនឈៀននេះក្រាបថ្វាយបង្គំព្រះស្នំមុនទូបង្គំបានមើលកំណត់ត្រាការពិនិត្យរបស់ព្រះស្នំហើយពេលនេះទឹកមុខគឺស្លេកស្លាំងត្របភ្នែកស្លេកមើលមុខក៏ធ្លាប់សន្លប់ដោយសារលោហិតមិនគ្រប់គ្រាន់ធ្ងន់ធ្ងរទេទឹកសម្លេងច្បាស់ខ្លាំងល្អណាស់មិនគួរមានបញ្ហាអ្វីទេអញ្ចេះចុះព្រះស្នំប្រថាប់ចុះឲ្យទូបង្គំពិនិត្យជីបចរឲ្យការពិតខ្ញុំឈឺចិត្តឈឺមិនអាចរំសាយចេញមកចង់និយាយក៏និយាយមិនបានចង់យំក៏យំមិនចេញវាវេទនាព្រះស្នំមិនកាត់អីទេហេតុអីសុកជីបចរស្រាប់តែលូតប្លែកលូតគ្មានចង្វាក់បែបហ្នឹងខ្ញុំមិនកាត់អីទេខ្ញុំហាត់ហើយថ្ងៃនេះមិនបាច់ពិនិត្យទេអញ្ចេះចុះទូបង្គំនឹងផ្សំថ្នាំរក្សាគាត់ថ្វាយទ្រង់ព្រះស្នំសោយជាប្រចាំហើយសម្រាប់បានច្រើនជឿឡានគោរពលោកម្ចាស់សុននេះជាអ្វីមួយរយៈនេះស្នំហូគិតតែមើលរូបម្ដាយមិនសាយមិនផ្ទុំម៉ែនេះប្រាប់ថាឲ្យខ្ញុំដុតចោលមិនដឹងថាព្រោះអ្វីចាំខ្ញុំសរសេរថ្នាំឲ្យនាងហើយឲ្យស្នំសោយតាមពេលនឹងជួយឲ្យព្រះស្នំស្រស់ស្រាយនិងឈាមដើរបានស្រួលពេលទ្រង់បានភាពតានតឹងប្រកាសជាបានធូរស្រាលតែយល់ទេលំបាកលោកម្ចាស់សុនហើយផឹក
សង្ស័យទិញស្រាមកខុស មិនក៏និយាយអញ្ចឹង ខែរងាផឹកស្រាអ៊ុនជួយធ្វើឲ្យបេះដូងកក់ក្ដៅតែយើងផឹកច្រើនហើយដូចជាមិនបានផលសោះលោកគិតថាពិតទេ លោកថៃខ្ញុំឯងពិតមិនតែស្រាក្ដៅតែបេះដូងខ្ញុំត្រជាក់ជាង លោកគឺជាប៉ែននិយាយបែបនេះដូចជាមិនចេះវិជាប៉ែន ពិតក៏ជាមនុស្សធម្មតាដូចគ្នា មនុស្សធម្មតាគួរធ្វើអ្វីធម្មតាតែបានឮមកថាពេលលោកមកវិញក៏ទៅដំណាក់ឈិនឈៀន មានបញ្ហាខ្ញុំទៅពិនិត្យអាការៈស្នំឈុនខ្ញុំមិនបានទៅជួបអ្នកផ្សេងទេ មិនបានជួបខ្លួនមនុស្សតែចិត្តលោកចង់ឬអត់អ្នកខ្លះនៅជាមួយគ្នាត្រូវជួយគ្នាតែអ្នកខ្លះនៅជាមួយគ្នាក៏ធ្វើបាបគ្នាខ្ញុំធ្លាប់ឆ្លងកាត់មកហើយខ្ញុំយល់ពីហេតុផលនេះច្បាស់បើយល់ល្អកុំនឹកដល់នាងបើនឹកទៀតមានតែឈឺចាប់ កុំបារម្ភអីបើខ្ញុំគិតយល់នាងក៏គិតយល់ថ្ងៃនេះនាងដុតរូបដែលខ្ញុំគូឲ្យ បើនាងសម្រេចចិត្តហើយលោកគួរតែប្រឡែងទៅ លោកគួរតែនិយាយថាខ្ញុំមិនដែលបានគ្រប់គ្រងមិនគួរប្រាប់ថាប្រឡែងទេ លោកចាំបានល្អហើយទីនេះជាព្រះរាជវាំងមិនថាចិត្តយើងនឹកអ្នកណាក៏ដោយមានតែយើងដែលដឹងគេថាខែរងាផឹកទឹកព្រិលទឹកស្រក់ក្នុងចិត្តមកផឹកទៅ ព្រះស្នំយាងសាយទឹកស៊ុបម្រះព្រះមេម្ចាស់ តុងនឹងសិនចា ត្រូវហើយនេះឈ្មោះថ្នាំដែលលោកម្ចាស់សុនឲ្យមនុស្សយកមកឲ្យគាត់ប្រាប់ថាបើព្រះស្នំសាយទាំងពេលនឹងធ្វើឲ្យឈាមដែរបានស្រួលបំបត្តិការនឿយហត់ យប់ហើយទៅសម្រាប់ចា ថ្វាយបង្គំលា ព្រះស្នំ នេះមិនមែនច្រឹកនាងទេសម្ដីស្នំឈុនកំពុងសរសើរឬឌៀមដាំខ្ញុំសុំសរសើរអាចលាក់រឿងក្នុងចិត្តបានយ៉ាងល្អសមត្ថភាពនេះខ្ញុំមិនអាចធ្វើបានបើជាសមត្ថភាពពិតមែនតែមិនគួរឲ្យចំណានទេហេតុណាស់នាងម្ដាយខូចចិត្តឲ្យប្រុសពីអតីតប៉ុណ្ណឹងក៏គួរឲ្យចំណានហើយគួរឲ្យចំណានក៏ដោយឬមិនគួរឲ្យចំណានក៏ដោយបើដឹងថាស្នេហានេះមិនអាចទៅរួចដូច្នេះមិនគួរចងចាំប្រុសម្នាក់នេះទុកនាងបានទាញខ្លួនឯងចេញមកផុតហើយគួរតែថ្នាក់ថ្នមខ្លួនកុំឲ្យផឹងខ្លួនកាន់តែជ្រៅខ្ញុំចង់ដឹងថានាងធ្វើយ៉ាងម៉េចទើបមិនឲ្យខ្លួនឯងផុងខ្លួនការពិតមិញនេះខ្ញុំមិនបានស្លុតចិត្តនឹងស្លឹកឈើរុះទេខ្ញុំកំពុងតែគិតមកដល់ពេលនេះដើមឈើដើមស្មៅគួរឲ្យអាណិតឬខ្លួនខ្ញុំគួរឲ្យអាណិតជាងបើដឹងថាខ្លួនឯងគួរឲ្យអាណិតហើយយើងនឹងមិនយំសោកឲ្យស្លឹកឈើជ្រុះស្នេហាក៏ដូចគ្នាបើយើងដឹងថាមានរឿងសំខាន់ជាងត្រូវធ្វើមិនថាបរោះឬស្នេហាគ្រប់យ៉ាងលែងសំខាន់ហើយ ថ្វាយបង្គំព្រះស្នំហោតាមសបាយអីបងស្រីខានជួបគ្នាច្រើនថ្ងៃខ្ញុំគិតថាសុខសប្បាយនៅដំណាក់ឈឿនឈៀនដល់លែងចង់ចេញមកជួបមុខបងប្អូនហើយ នៅដំណាក់ឈិនឈៀនល្អហើយស្ងប់ស្ងាត់ល្អមិនដូចពួកយើងទេដែលចង់សប្បាយរីករាយថ្ងៃនេះទៅស្ដាប់ភ្លេងមើលហ៊ីជាមួយព្រះអង្គថ្ងៃស្អែកត្រូវផឹកជាមួយព្រះមហេសីតាមពិតទៅវាហត់ណាស់មែនហើយ បានន័យថាថ្ងៃនេះពួកនាងមិនចង់ហូបបបរជាមួយនឹងព្រះមហេសី ណែកុំមុតបង្កាច់គ្នាណាពួកយើងពេញចិត្តចង់ទៅ គឺពេលខែរងារាល់ឆ្នាំព្រះមហេសីតែងហៅស្រីស្នំទៅហូបបបរខែរងា ណ
សួរតើថាអ្នកណាមិនចង់ទៅខ្លះបុរាណថាចាប់ហោះទៅកន្លែងសប្បាយទ្រង់នៅដំណាក់ម្នាក់ឯងក៏ចង់ហោះចេញមកក្រៅដែរមែនទេ បើចង់ហោះត្រូវហោះឲ្យខ្ពស់បើមិនប្រមាណខ្លួនប្រយ័ត្នធ្លាក់បាក់កងងាប់ បើអញ្ចឹងពួកយើងប្រមាណខ្លួនយកប្រតិព្រះអង្គហ៊ានសុំថ្នាំដាក់អារម្មណ៍ពីពេទ្យលួងក៏ហ៊ានធ្វើពួកយើងស៊ូមិនបានស្រាប់ហើយ ថ្វាយបង្គំស្នំអ៊ីងព្រះមហេសីបានត្រៀមបបរខែរងាទុករួចហើយអញ្ជើញគ្រប់គ្នាតាមសប្បាយចុះស្នំហូជប់សិនព្រះមហេសីមានបញ្ជាស្នំហូមិនចាំបាច់ចូលទៅទេ មិញនេះមិនដឹងអ្នកណាប្រាប់ថាមនុស្សយើងត្រូវចេះប្រមាណខ្លួនទេអាចធ្លាក់បាក់កស្លាប់បានណា ស្រាប់ឬអត់ខ្ញុំមិនដឹងទេតែយើងច្បាស់ជាសាច់ដល់ស្លាប់មិនខាននោះទេ ព្រះស្នំ ក៏មកតាមយើង ស្រាប់ហើយព្រះស្នំ មិនបាច់មកលើកយើងទេយើងដឹងថាហេតុអីបានជាយើងដុកនេះហើយយើងអាចក្រោកឈរវិញបានទេយើងដឹងខ្លួនឯងច្បាស់ណាស់ មិនអីទេព្រះស្នំខ្ញុំម្ចាស់ចាំឈ្មោះថ្នាំលើម្ចាស់សុនបានចាំខ្ញុំម្ចាស់សរសេរថ្មីថ្វាយ ព្រោះនៅក្នុងព្រះរាជវាំងជារឿងធម្មតាដែលត្រូវជួបរឿងបែបនេះថ្ងៃនោះស្នំហូទៅសារភាពមិនថាធ្វើដោយចិត្តស្មោះឬអារម្មណ៍មួយឆាវទេនាងគួរតែដឹងលទ្ធផលថាទៅជាយ៉ាងណាមិនថាល្អឬអាក្រក់យើងមិនមែនអ្នកកំណត់ឡើយហើយយើងក៏គ្មានសមត្ថភាពអាចលូកលាន់បានដែរដូច្នេះនាងកុំស្មុគស្មាញព្រោះរឿងនេះ កែខ្លាចជាបែបនេះបើយើងលោកដៃជួយវាមិនមែនជាផលល្អតែឲ្យខ្ញុំអបដៃមើលគិតថាខ្ញុំវេទនាចិត្តជាងនេះ នាងចង់ជួយពួកគេឯង ឬក៏បើមិនចង់ជួយ ឋានៈពួកគេនៅថ្ងៃនេះយើងសុទ្ធតែដឹងច្បាស់វាមិនអាចទៅរួចទេ ខ្ញុំដឹងត្រឹមថាបើបានជួបគ្នាជាបំណងរបស់លោកម្ចាស់សុននិងអ៊ីអ៊ីងហើយក៏ជាបំណងរបស់ខ្ញុំការប៉ិនវាគួរតែចាប់បានហើយវាល្អចំពោះលោកម្ចាស់សុននិងអ៊ីអ៊ីងសូម្បីតែខ្លួនខ្ញុំផងដែរ លោកម្ចាស់បងចង់ជួបខ្ញុំមែនទេ ណែក្មេងស្រីនេះយើងយកមកចិញ្ចឹមអូនយកទៅអប់រំងូតទឹកសម្អាតខ្លួនគេទៅ លោកម្ចាស់ឈុនក៏បានសម្រេចហើយហេតុអីបងនឹង មែនឈុនជាសំណពប្រតិប៉ុន្តែធ្វើដូចស្នំយូរបានក៏មិនមែនអស់ចាបានរហូតដែរបើថ្ងៃក្រោយឈុនមិនមែនជាទីសំណពប្រតិហើយកើតរឿងជាមួយបងដែលធ្វើមកខកខានទៅទេដូច្នេះត្រូវការពីទុកមុនក្មេងម្នាក់នេះទុកប្រើពេលមានអាសន្នអូនធ្វើតាមបងប្រាប់ទៅ លោកម្ចាស់ច្រើនឆ្នាំមកនេះស្រីស្អាតដែលបងនាំចូលវាំងមិនដែលបានល្អទេពេលនេះឈុនធ្វើបានសម្រេចហើយប៉ុណ្ណឹងបានហើយសាងបាបកម្មធ្វើអីទៀត អូននិយាយស្អីហ៎បើបងមិនចាំពួកគេដាច់ពោះស្លាប់ទៅហើយនេះបងផ្ដល់ឱកាសឲ្យបានខ្លាចជាអ្នកធំអ្នកណាថាបងសាងបាបកម្មហ៎ វាក៏ត្រូវដែរលោកម្ចាស់ប៉ុន្តែ មែនបងចង់អស់ទុកកង្វល់ហើយអាចធ្វើបានទេបើធ្វើបានបងបាច់សរសេរសម្បត្តិឲ្យស្នំហ្វូទេ លោកម្ចាស់បងសរសេរសម្បត្តិឲ្យស្នំហ្វូកធ្វើអី បងចង់ឲ្យគេដឹងថាគេជាមួយនឹងឈុនជាបងប្អូននឹងគ្នាបើថ្ងៃក្រោយមានអ្នកដឹងថាពួកគេជាជនជាតិហានឈុននឹងមានលទ្ធភាពបែបម៉េច លោកម្ចាស់បើហ្វូកយ៉ាដឹងរឿងនេះដើម្បីឈុនគេសុកចិត្តស្លាប់រក្សារឿងសម្ងាត់នេះសរសេរសម្បត្តិទៅរកគេក៏ដូចជាឲ្យគេទៅសម្លាប់ខ្លួនអញ្ចឹង បងចង់ឲ្យគេស្លាប់ ព្រះអើយលោកម្ចាស់ហ្វូកយ៉ានិងឈុនគិតថាបងប្អូនខ្លួនឯងស្លាប់ខូចចិត្តមកច្រើនឆ្នាំហើយបងប្អូនគេជួបគ្នាតែមិនស្គាល់គ្នាយើងក៏ជំពាក់ពួកគេគ្រប់គ្រាន់ហើយលោកម្ចាស់ខ្ញុំសូមវល់ដល់លែងពួកគេទៅ ថ្ងៃនេះនាងនិយាយច្រើនពេកហើយនាងគិតថានាងជាប្រពន្ធយើងហ៎យើងប្រាប់ឲ្យដឹងទៅចុះនាងគ្មានសិទ្ធិនិយាយអីនៅទីនេះទេនាំក្មេងទៅ អ
អ្នកណាអេអ្នកណាឆាប់ចេញមកអ្នកណាតាមពិតស្រីចង្រៃឯងទេហ៎យកឲ្យយើងធ្វើអីឲ្យមកវិញចង់ធ្វើបាបយើងចង់ធ្វើបាបយើងហ៎ចង់ធ្វើបាបយើងហ៎ លោកម្ចាស់ថ្វាយបង្គំស្នំហ្វូ លោកសុខសប្បាយទេលោកម្ចាស់សុន ប្រគុណអ្នកទ្រង់បារម្ភយប់ហើយអាកាសធាតុត្រជាក់អាចធ្វើឲ្យប្រឈួនបានហេតុអីបានជាស្នំមកចាំទូបង្គំនៅខាងក្រៅ យើងគិតថាយប់ហើយអញ្ចឹងលោកម្ចាស់មកខ្លាចលោកមិនមកយើងអន្ទះសារពេក ព្រះស្នំត្រាស់ជ្រុលពេកហើយព្រះស្នំមានបញ្ហាអ្វីទេ មិនដល់ថ្នាក់បញ្ជានោះទេដែលយើងអញ្ជើញលោកមកថ្ងៃនេះមិនមែនយើងទេ ថ្វាយបង្គំស្នំឈុន ខ្ញុំប្រើបារមីប្អូនស្រីអញ្ជើញលោកមកទាំងយប់ព្រោះក្នុងរាជវាំងមានមនុស្សច្រើនហើយពួកគេមកគ្មានកម្របសូមទៅផងដែលធ្វើឲ្យលោកម្ចាស់លំបាក ព្រះអង្គបញ្ជាឲ្យទូបង្គំជួយមើលថែព្រះគភ៌ព្រះស្នំបើព្រះស្នំហៅទូបង្គំចូលគាល់មានបញ្ហាយ៉ាងណាក៏បើកចំហបាន យើងជួបយ៉ាងបើកចំហបានតែបើស្នំហោចង់ជួបលោកតែធ្វើបានទេខ្ញុំថាគួរនិយាយឲ្យច្បាស់ជាងនេះចិត្តស្នំហោចង់ជួបលោកតែមិនបានហាមមាត់ប្រាប់អ្នកណាថ្ងៃនេះខ្ញុំឈឺឆ្អាលធ្វើដល់ចិត្តឯងលោកម្ចាស់ក៏ចូលទៅនិយាយជាមួយគេតែពីរនាក់ចុះ ស្នំឈុនមានកលល្បិចអ្វី លោកម្ចាស់សុន បងស្រីលោកម្ចាស់សិនគិតដូច្នេះខ្ញុំក៏មិនឆ្ងល់ដែរមុននេះពេលខ្ញុំជួបស្នំហោគេក៏សួរសំណួរដូចគ្នានឹងលោកខ្ញុំដឹងបើខ្ញុំប្រាប់ថាខ្ញុំបរិសុទ្ធចិត្តបានលោកមិនជឿទោះប្រាប់យ៉ាងណាក៏លោកមិនជឿតែខ្ញុំដឹងច្បាស់ក្នុងចិត្តមួយយ៉ាងចិត្តលោកចង់ជួបស្នំហោដូចគ្នានឹងស្នំហោដែលចង់ជួបលោក ឬលោកម្ចាស់គិតថាខ្ញុំគិតអាក្រក់ជាមួយលោក ណែចាំបងស្រីអ្វីដែលយើងអាចធ្វើបានយើងក៏ធ្វើហើយពេលនេះអ្នកដែលនៅខាងក្នុងបើលោកម្ចាស់គិតថាជាល្បិចកលលោកមិនបាច់ចូលទៅនោះទេបងស្រីយើងទៅដំណាក់ឈិនឈានផឹកតែលេងអុកវិញទេ ចង់ទៅណា ដើមឡើយខ្ញុំគិតថាលោកមានអ្វីចង់និយាយជាមួយខ្ញុំតែបើសិនជាគ្មាន មានច្រើនណាស់ លោកតែអញ្ចឹងមានអ្វីក៏មិនព្រមនិយាយហេតុអីមិនប្រាប់ខ្ញុំ ខ្ញុំគ្មានចេតនាបើអាចទៅរួចខ្ញុំសុំឲ្យនាងគ្មានថ្ងៃដឹងថាខ្ញុំគិតបែបណា ប៉ុន្តែខ្ញុំដឹងហើយការពិតខ្ញុំមិនដែលគិតដល់អ្នកណាតែព្រោះតែលោកម្នាក់គុណខ្ញុំត្រូវទម្លាយរនាំងចិន សុំទោស លោកដឹងទេថាធ្វើឲ្យខ្ញុំវេទនាចិត្តប៉ុណ្ណា សុំទោស តាមពិតខ្ញុំតាំងចិត្តកាត់អាល័យចំពោះលោកដល់ថ្នាក់ដុតរោគដែលលោកគូឲ្យខ្ញុំគិតថាធ្វើបែបនេះហើយអាចបំភ្លេចលោកបានមិនស្មានថាវាមិនបានចុងក្រោយខ្ញុំក៏នៅតែនៅទីនេះ សុំទោស សំទោលោកចេះនិយាយតែប៉ុណ្ណឹងលោកក៏ដឹងដែរថាចិត្តខ្ញុំមិនចង់លើប្រយោគនេះ ប៉ុន្តែជប់នេះសំដីនិយាយជាមួយព្រះស្នំក្រៅពីប្រជុកនេះ
ចាប់ពីថ្ងៃនេះតទៅទូបង្គំមិនហ៊ានមិនក្លាហានហើយធ្វើមិនបាននិយាយជាមួយព្រះស្នំមិនបានព្រះស្នំលីហើយក្រាបទូល ខ្ញុំសុំបងមេត្តាកុំទៅអីកុំទៅអី បងមិនបាននៅកំដរខ្ញុំទេខ្ញុំមិនអីទេ បើនាងមិនកាត់អីពិតមែនចាក់ទឹកតែហៀបែងហើយនឹងមិនដឹងខ្លួនផង ខ្ញុំអត់បានការមែនគិតថាធ្វើមិនដឹងមិនលឺតាមពិតធ្វើមិនបានលាក់បាំងខ្សែភ្នែកអ្នកផ្សេងមិនបាន ក្រែងនាងប្រាប់បងថាលើកនេះសម្រាប់ចិត្តដាច់ខាតបំភ្លេចលោកម្ចាស់សុនបើដូច្នេះមែននាងប្រហែលកាត់ចិត្តបានហើយ ខ្ញុំកាត់ចិត្តហើយតែខ្ញុំមិនដឹងថាការបំភ្លេចអ្នកណាម្នាក់វាឈឺចាប់ បើនាងចង់យំនាងយំចេញមកបើថ្ងៃក្រោយនាងចង់យំទៀតវាលែងមានទឹកភ្នែកហើយ ខ្ញុំយំជាលើកចុងក្រោយព្រោះថាតទៅគ្មានអ្វីដែលខ្ញុំត្រូវយំទៀតព្រោះភាពឈឺចាប់នេះវាលើសលប់ដល់លែងមានទឹកភ្នែក ចូលមក ថ្វាយព្រះពោស្នំឈុនស្នំហ្វូកព្រះមេម្ចាស់ មានអ្វីមែនទេ ទូស្នំឈុនមិញនេះផ្ទះបាយលួងប្រាប់ថាថ្ងៃស្អែកនៅឃ្លាំងថ្នាំអាចយកថ្នាំមិនបានទេចង់សួរព្រះស្នំថាឲ្យមនុស្សទៅរកក្រៅវាំងទេព្រះមេម្ចាស់ រឿងរកថ្នាំពីដើមមកជាកងកងជាអ្នកចាត់ចែងហេតុអីគ្មានអ្នកណាយកមក ទូលព្រះស្នំខ្ញុំម្ចាស់ឮគេនិយាយថាឈីកងកងកាំងបេះដូងស្លាប់នៅផ្ទះហើយព្រះមេម្ចាស់ នាងថាម៉េចឈេកងកងស្លាប់នៅផ្ទះហើយ 默默中你我一息間錯摸，終因結果，然後萬劫不復，明明滅滅目光交錯，苦海點猛火，是你閃身路過，竟勾引着我。為你犧牲已注定，此生染絕症，嘗盡你的。